សូមផ្ញើទៅបងខ្ញុំដាំទឹកតែស្វាយថ្ងៃសិលស្វាយនឹងនឹងនឹងប្តីបងស្អីខ្ញុំនឹងនឹងននគាត់ត្រូវជាបងថ្លៃខ្ញុំដាំទឹកតែព្រោះបងគាត់ទៅប្រវត្តិមើលចៅនោះអញ្ចឹងគាត់មានអ្នកនេះខ្ញុំក៏ជំនួសមើលអញ្ចឹងជំនួសដាក់ដល់ដាំទឹកដាំអីអញ្ចឹងទៅខ្ញុំដាំទឹកពោះហើយខ្ញុំដាក់សែនទឹកតែមួយកែវហើយនំពេនំពេពេនំអីគេហ្នឹងហើយនំនំបាយតណៅពសងក្រហមហើយនំនឹងចូលចិត្តនំហ្នឹងបាទហើយសែនឲ្យធូបនឹង5ម្សៃឬហឹង5ម្សៃសូត្រតាមថងមកគ្រឿងទៅប្រាំហ្នឹងហើយស្ដាយហើយហើយទិញបទិញកៅទៅសួនយកមកអុចធូបថ្វាយដល់ម៉ែចាក់ទឹកហើយធាតម៉ែជួយថែសារកូនចៅមានសុខភាពល្អក្រុមគ្រួសាររស់ស៊ីមានបានតិចតិជុំទាំងអស់គ្នាហ្នឹងបងប្អូនហ្នឹងហើយមានអីទេមានប៉ុណ្ណឹងចែកជូនបងប្អូនទាំងអស់គ្នាចឹងបងប្អូនជួបតែប្រទះសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ជាស្ថាពររៀងរហូតតរៀងទៅណាបងប្អូនណាកុំឲ្យជួបអ្វីដែលគ្មានជួបអ្វីដែលមានជួបអ្វីដែលសុខជួបអ្វីដែលចម្រើនរុងរឿងក្នុងវេលាថតនឹងគឺថតទី24ថ្ងៃអង្គារ8កើតថ្ងៃសៅរ៍បាទវេលាម៉ោង5:55នាទីអីត្រូវហើយវេលាម៉ោង5:55នាទីបាទច្រឡំឲ្យវេលាម៉ោង4:55នាទីបាទច្រឡំឲ្យបាទអញ្ចឹងបងប្អូនជួបប្រទះសំណាងល្អតែសេចក្តីសុខសេចក្តីចម្រើនរុងរឿងជារន្តររៀងទៅពីចាប់ពីថ្ងៃនេះតទៅហើយបងប្អូនជួបតែសុខក៏ដុំរមនាគ្រប់គ្រប់ទេទៅប្រាប់បងសែនកំអៅខានព្រោះមកឃើញគាត់នៅសែនយើងសែនជំនួសគាត់ហ្នឹងចំពូអាប់លុយព្រោះឲ្យទិញទិញអើយខ្ញុំញ៉ាទិញនំពងទាខ្ញុំមួយទៀតហ្នឹងចឹងយកដាក់ឡៃជាខ្ញុំភ្លេចដែរអូខេចង់មិននឹកហើយនំពងទាខ្ញុំមួយហងពូហ្នឹងហើយតាមតែមួយកែវមួយកែវ